Merci, Monsieur le Président. ប្រទេសកម្ពុជាសូមឲ្យរដ្ឋាភិបាលខ្មែរទទួលខុសត្រូវជាដាច់ខាតនឹងច្បាស់លាស់ហើយត្រូវតែអនុវត្តតាមពាក្យសន្យារបស់ខ្លួនដែលបានប្រកាសនៅចំពោះមុខរបស់លោកប្រធានសូមអរគុណ